ជាទៅតាមចិត្តវិទ្យាមនុស្សដែលតែងតែត្រូវការធានានូវសុវត្ថិភាពខាងផ្លូវអារម្មណ៍ឥតឈប់ឈរក្នុងទំនាក់ទំនងឬទាមទារការផ្ញើសារញឹកញាប់ពេកការបារម្ភថាអ្នកណាកំពុងមិនសប្បាយចិត្តឬក៏ភ័យស្លន់ស្លោនៅពេលដែលពួកគេមិនទទួលបាននូវការឆ្លើយតបសារជាទូទៅតែងតែបង្ហាញនូវសញ្ញានៃជំងឺថប់អារម្មណ៍ខាងផ្លូវចិត្តមួយដែលមានឈ្មោះថា anxious attachment នេះគឺជាសញ្ញាមួយនៃ coping mechanism ដែលកើតឡើងចំពោះអ្នកជំងឺហើយនេះមិនមែនមានន័យថាពួកគេត្រូវការអ្វីច្រើនជ្រុលពេកនោះទេប៉ុន្តែវាគឺជាសញ្ញាដែលខួរក្បាលរបស់ពួកគេកំពុងការពារខ្លួនពីការបោះបង់ចោលឬក៏ការបោកប្រាស់ដែលពួកគេធ្លាប់ជួបនៅក្នុងអតីតកាលជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ The Vision នៅក្នុងសប្តាហ៍នេះហើយអ្នកដែលមិនទាន់បានចុច Subscribe Channel YouTube Admin និង Follow TikTok មួយនេះជួយ Follow មួយមកការភ្ជាប់ខ្លួនដោយក្តីបារម្ភនេះតែងតែបង្ហាញនៅក្នុងចរិតលក្ខណៈសំខាន់ពីរយ៉ាងទីមួយពួកគេគិតច្រើនហួសហេតុពីគ្រប់អន្តរកម្មរបស់ភាគីម្ខាងទៀតការឆ្លើយតបយឺតឬក៏ការផ្លាស់ប្ដូរនូវសំឡេងខ្លាំងឬសូម្បីតែការដកដង្ហើមធំក៏អាចមានអារម្មណ៍ថាដូចជាមានការបដិសេធហើយគំនិតរបស់ពួកគេតែងតែវង្វេងចូលទៅក្នុងការដែលគិតថាចុះបើសិនជាមានអ្វីមួយកើតឡើងចុះបើសិនជាពួកគេគិតបែបនេះចុះបើសិនជាពួកគេគិតបែបនោះតើពួកគេមានថ្មីមែនទេនៅក្នុងទំនាក់ទំនងស្នេហាដែលនេះគឺជាសញ្ញាដែលធ្វើឲ្យពួកគេពិបាកនៅក្នុងការរក្សានូវភាពស្ងប់ស្ងាត់ចំណុចទី2គឺដោយសារតែពួកគេប្រកាន់ភ្ជាប់ខ្លាំងពេកការភ័យខ្លាចការបោះបង់ចោលអាចធ្វើឲ្យពួកគេប្រកាន់ភ្ជាប់បរិបទដែលខ្លាចមិនត្រូវចិត្តអ្នកដទៃពួកគេបែរជាសុំទោសច្រើនពេកនៅក្នុងទំនាក់ទំនងអ្វីមួយឬក៏ផ្ដោតក្តីស្រឡាញ់ច្រើនជាងពួកគេទទួលបានពីភាគីម្ខាងទៀតដោយសង្ឃឹមថាការខិតខំប្រឹងប្រែងរបស់ខ្លួនឯងនឹងរក្សាទំនាក់ទំនងនោះឲ្យបានគង់វង្សឬក៏ត្រូវបានភាគីម្ខាងទៀតមើលឃើញការភ្ជាប់ខ្លួនដោយក្តីបារម្ភនេះមិនមែនជាភាពទន់ខ្សោយនោះទេប៉ុន្តែវាគឺជាប្រព័ន្ធប្រសាទដែលត្រូវបានបង្កើតឡើងដោយភាពមិនច្បាស់លាស់ឬគោលនៃការភ្ជាប់ខ្លួនដោយក្តីបារម្ភនេះជាធម្មតាគឺវាមានតាំងពីមនុស្សម្នាក់នេះនៅក្នុងកុមារភាពឯណោះដែលពួកគេបានឆ្លងកាត់នៅកុមារភាពដែលមិនឆ្លងកាត់នៅការយកចិត្តទុកដាក់ឬមិនស៊ីសង្វាក់គ្នាជួនកាលឪពុកម្ដាយមានភាពកក់ក្ដៅស្រឡាញ់ពួកគេហើយជួនកាលទៀតឪពុកម្ដាយបែរជាសោះកក្រោះទុកកូនចោលដែលមិនយកចិត្តទុកដាក់ទៅវិញភាពដែលមិនអាចទស្សទាយទុកមុននេះបានបង្រៀនខួរក្បាលរបស់កុមារឲ្យបានដឹងថាសេចក្តីស្រឡាញ់អាចនឹងបាត់បង់ទៅវិញនៅពេលណាមួយនៅពេលដែលមនុស្សទាំងនេះពេញវ័យពួកគេនៅតែមានការបារម្ភដូចគ្នានេះចូលទៅក្នុងទំនាក់ទំនងកថាបានដោយតែងតែត្រៀមខ្លួនសម្រាប់ការបោះបង់និងតែងតែត្រូវការផុសតាងថាពួកគេមានសុវត្ថិភាពខាងផ្លូវអារម្មណ៍ពួកគេតែងតែជាមនុស្សដែលស្រឡាញ់យ៉ាងជ្រាលជ្រៅប៉ុន្តែពួកគេរស់នៅក្នុងការភ័យខ្លាចនៃការបាត់បង់ទំនាក់ទំនងដែលពួកគេចង់បានដូចជាពេលខ្លះអ្នកទាំងអស់គ្នាអន់ចិត្តដែលគេទុកចោលមិនតបសារជាច្រើនម៉ោងតែបែរជាសង្ងំយំម្នាក់ឯងទាំងដែលដឹងថាគេកំពុងតែខុសប្លែកមិនមែនអ្នកទាំងអស់គ្នាល្ងងនោះទេប៉ុន្តែអ្នកទាំងអស់គ្នាកំពុងតែខ្លាចនៅភាពឯកាខ្លាចគេទុកចោលទោះជាគេខកដាក់អ្នកទាំងអស់គ្នាប្រមាណដងក៏ទទួលយកភាពឯកាមិនអាក្រក់ណាស់ណានោះទេបើនៅជាមួយមនុស្សដែលធ្វើដាក់យើងបែបនេះច្រើនដងគិតថាវាគឺជារឿងធម្មតាតែបែរជាចាប់កំហុសយើងនៅពេលដែលយើងមានកំហុសតូចតាចទៅវិញការព្យាបាលគឺចាប់ផ្ដើមពីពួកគេរៀនធ្វើឲ្យមានការជូនដំណឹងទៅកាន់ខួរក្បាលនិងប្រព័ន្ធប្រសាទរបស់ខ្លួនឲ្យមានភាពស្ងប់អារម្មណ៍ឬស្ងប់ស្ងាត់និងជឿជាក់ថាសេចក្តីស្រឡាញ់មិនបាត់បង់តាណានោះទេនៅពេលដែលវាមិនត្រូវបានបង្ហាញជានិច្ចក៏ដោយប្រសិនបើអ្នកទាំងអស់គ្នាចូលចិត្តនៅខ្លឹមសារនេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាបន្ថែមទៀតដោយការ comment នៅក្នុងវីដេអូខាងក្រោមរបស់ខ្ញុំថាអ្នកទាំងអស់គ្នាស្រឡាញ់ខ្លួនឯងខ្ញុំស្រឡាញ់ខ្លួនឯងហើយចែករំលែកវីដេអូនេះទៅកាន់មិត្តភ័ក្តិរបស់អ្នកទាំងអស់គ្នា